លាក់លែងចិត្តហើយកាកណាសភ័នកំពុងតែបង្កាត់ភ្លើងស្នេហ៍ជាមួយនឹងអ្នកជំនួញម្នាក់នៅក្នុងពេលនេះផងដែរគឺការស្រឡាញ់ភេទដូចគ្នាបងប្អូនជាទីគោរពរាប់អានបាននិយាយអំពីកាកណាសភ័នពុកម៉ែបងប្អូនទំនងជាបានស្គាល់ចិត្តជាមិនខានទេជាអតីតព្រះសង្ឃម្នាក់ដែលមានចរិតមញ៉េះមញ៉ោះនឹងដើរតួជាស្រីដែលមួយរយៈចុងក្រោយនេះបានក្លាយទៅជានារីភេទទី3ដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលនាងបានដាក់ពាក្យប្រឡងនៅក្នុងកម្មវិធីមួយនៅក្នុងនោះផងដែរក៏កំពុងតែប្រឡងយ៉ាងយកចិត្តទុកដាក់ឥឡូវនេះស្រាប់តែថ្មិចបើកថ្មិចបើកបរោះដែលដើរតួជាស្រីខាងលើគឺស្រាប់តែមានគូស្នេហ៍បាត់ទៅហើយដែលធ្វើឲ្យ fan fan អ្នកគ្រប់គ្រងជាច្រើនមានការលើកឡើងផ្សេងៗគ្នាស្ទើរតែនឹកស្មានមិនដល់ក្រោយពេលដែលកាកដាសុភ័ណ្ឌបានបង្ហាញបែបនេះធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនបានលើកឡើងចំចំបែបនេះថាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងកាកដាសុភ័ណ្ឌទំនងប្រកាសជាបានស្គាល់ជាក់ជាមិនខាននោះទេដែលជាអតីតព្រះសង្ឃដែលត្រូវបានបណ្ដឹងចេញពីវត្តដោយសារតែរូបគេមានចរិតមញ៉េះមញ៉ោះមិនចំប្រុសមិនចំស្រីចុងក្រោយក៏ត្រូវបានសឹករហូតមកទល់នឹងពេលបច្ចុប្បន្ននេះរូបគេក៏ចាប់ផ្ដើមមានគូស្នេហ៍ជាបរិភេទដូចគ្នាដោយដែលប្រិយមិត្តបងប្អូនបានជ្រាបនឹងស្គាល់ហើយថាលោកកកដាសុភ័ណ្ឌគឺជាអ្នកលេង Facebook ម្នាក់ដែលមានឈ្មោះបោះសម្លេងមិនធម្មតានោះទេពលគឺផ្ទុះលបីក្រោយពេលដែលមហាជននាំគ្នារីកូនតាមរយៈការបញ្ចេញអេរយាបតមិនសមស្របនិងមិនទំនងកាលពីនៅជាព្រះសង្ឃអន្តិតរូបនេះនឹងធ្លាប់បួសជាព្រះសង្ឃព្រោះតែរូបគេមានអតិចរិតជាមនុស្សស្រីមញ៉េះមញ៉ោះក៏ត្រូវបានបណ្ដឹងចេញពីវត្តយ៉ាងណាមិញកាលពីពេលថ្មីនេះក៏មានការផ្ញើផ្អើលជាខ្លាំងក្រោយពេលដែលបែកធ្លាយរូបភាពនិងវីដេអូឃ្លីបនៅលើបណ្ដាញទំនាក់ទំនងសង្គម TikTok ដោយបានឃើញអន្តិតកកដាសុភ័ណ្ឌបានបង្ហាញនូវភាពស្និទ្ធស្នាលផ្អែមល្ហែមនិងអបថើបជាមួយនឹងបរមម្នាក់ដែលជាអ្នកជំនួញល្បីឈ្មោះផងដែរមិនត្រឹមតែប៉ុណ្ណោះនៅចំពោះវីដេអូផ្អែមល្ហែមនេះលោកលីមីងដែលត្រូវបានគេសង្ស័យថាជាគូស្នេហ៍របស់អន្តិតកកដាសុភ័ណ្ឌក៏បានបញ្ជាក់ប្រាប់តាមរយៈសារដូចនេះផងដែរថា B យក B សើចសប្បាយជាមួយនឹង Grander ដែលពួកខ្ញុំនឹងប្តីប្រពន្ធនឹងមិនត្រឹមតែប៉ុណ្ណោះការស្រឡាញ់គ្នាសុខចិត្តមិនមែនមានសម្រាប់តែមនុស្សភេទដូចគ្នាឬវ៉ភេទប្រភេទស្រីទេគឺមានសម្រាប់មនុស្សគ្រប់គ្នានឹងខិតខ្លះនឹងក៏លាក់បាំងភេទខ្លួនឯងហើយចាំតែតែដៀលគ្នាឯងបងអ៊ីមីងនឹងមិនត្រឹមតែប៉ុណ្ណោះក្រោយពេលដែលមានការលើកឡើងបែបនេះច្បាស់លាស់ជាមួយនឹងកូនកណ្ដុលតូចនឹងសុំលើកឡើងនៅពាក្យកត់សរសើរផ្សេងៗជាដើមរហូតមកទល់នឹងពេលបច្ចុប្បន្ននេះស្នេហាប្រដូចគ្នារបស់ពួកគេកំពុងតែមានការចាប់អារម្មណ៍ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like